robot មួយអាហ្នឹង robot សម្រាប់ទូផ្ទះ ណែនាំពីការប្រើប្រាស់ឧបករណ៍នេះនេះគឺជា motor សម្រាប់ឲ្យកង់ធ្វើទៅមុខនេះគឺជា sonar sensor នៅពេលដែលមានឧបសគ្គនៅខាងមុខវានឹងធ្វើឲ្យ motor ថយមកក្រោយនេះជា motor ដើម្បីធ្វើឲ្យសម្រាប់ជួសផ្ទះយើងយល់ ចាប់ផ្ដើមដំណើរការ program ហើយបានទស្សនាវីដេអូនេះ មកទស្សនាវីដេអូនេះខ្ញុំនឹងព្យាយាមធ្វើការស្រាវជ្រាវបន្តទៀត